មនុស្សល្ងង់កុំប្រើឲ្យនិយាយការមនុស្សមានប្រាជ្ញាកុំប្រើឲ្យរែកពុនត្រូវប្រើមនុស្សទៅតាមសមត្ថភាពនិងជំនាញរបស់ពួកគេមនុស្សល្ងង់កុំប្រើឲ្យនិយាយការមានសេចក្តីថាការប្រើមនុស្សឲ្យធ្វើអ្វីមួយត្រូវមើលអំពីសមត្ថភាពរបស់ពួកគេសិនដូចជាបើគេយកមនុស្សដែលមានសមត្ថភាពខាងជាងឈើធ្វើផ្ទះទៅឲ្យជួសជុលឡានឬម៉ូតូឬកុំព្យូទ័រគឺពុំបានផលនោះឡើយឯមនុស្សដែលមិនសូវមានចំណេះដឹងឬគ្មានជំនាញអ្វីមួយគេគួរតែយកមនុស្សប្រភេទនេះឲ្យទៅនិយាយការអ្វីដែលសំខាន់ដូចជាចូលទៅនិយាយការជាមួយនឹងអស់លោកមន្ត្រីតូចធំឬឡើងទៅថ្លែងការនៅមុខមហាជនក្នុងអង្គប្រជុំក៏ពុំបានដែរមនុស្សមានប្រាជ្ញាកុំប្រើឲ្យរែកពុនមានសេចក្តីថាមនុស្សមានប្រាជ្ញាគឺជាមនុស្សដែលមានចំណេះដឹងជ្រៅជ្រះមនុស្សប្រភេទនេះក៏គេមិនគួរគប្បីប្រើឲ្យរែកពុនលីសែងដែរគេគួរតែប្រើទៅតាមសមត្ថភាពឬជំនាញរបស់គេព្រោះបើគេប្រើមនុស្សមិនត្រូវសមត្ថភាពគឺច្របូកច្របល់គ្នាការងារនោះមិនបានរីកចម្រើននោះទេដូចជានៅសម័យវាលពិឃាតខ្មែរក្រហមគេយកបញ្ញវន្តឲ្យរែកពុនលីសែងនឹងកាប់ដីយកពួកខ្មោចគ្មានដឹងខ្យល់អីឲ្យមកធ្វើធំនិងដឹកនាំគេជាដើមទីបំផុតគ្មានរីកចម្រើនអ្វីតតែសោះមានតែការហិនហោចខ្លោចច្រមុះ